សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីមុខម្ហូបឆាដុកឌឿគ្រឿងផ្សំមានដុកឌឿស្លឹកខ្ទឹមសចិញ្ច្រាំស្លឹកក្រូចគល់ក្រៃម្ទេសស្ករសអំបិលប៊ីចេងរ៉ូឌីនិងចុងក្រោយគេគឺប្រេងសណ្តែកដំបូងយើងធ្វើការបំពងខ្ទឹមសបន្ទាប់មកចាប់ផ្ដើមដាក់ស្លឹកក្រូចគល់ក្រៃចាយើងឆាឲ្យឈ្ងុយចារាងក្រហមបន្តិចបន្ទាប់មកយើងចាប់ផ្ដើមដាក់ដុកឌឿចូលយើងឆាបន្តិចបន្ទាប់មកចាប់ផ្ដើមដាក់គ្រឿងយើងអំបិលស្ករសប៊ីចេងរ៉ូឌីចាយើងឆារយៈពេល15នាទីចាយើងធ្វើការឆាត្រឡប់ចុះឡើងដើម្បីឲ្យដុកឌឿយើងឆ្អិនល្អយើងឆាដុកឌឿរហូតដល់រីងទឹកអស់ហើយដុកឌឿចូលជាតិបានល្អបន្ទាប់មកយើងចាប់ផ្ដើមដាក់ស្លឹកខ្ទឹមនិងម្ទេសយើងឆាចូលគ្នាចាជាការស្រេចមុខម្ហូបឆាដុកឌឿបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ